មានរឿងមួយដំណាលថាមានភិក្ខុមួយអង្គគង់នៅវត្តមួយលោកគ្រូមានកូនសិស្សតែម្នាក់ឈ្មោះអាផ្លូនអាផ្លូនខលណាស់ឯលោកគ្រូនោះក៏ល្ងង់ណាស់ដែរគ្មានឧបាសកឧបាសិកាណាគេយកចង្ហាន់មកប្រគេនឲ្យឆាន់នោះទេភិក្ខុនោះជួបក្តីលំបាកជាពន់ពេកតែលោកមានដំរីមួយក្បាលថ្ងៃមួយលោកអង្គនោះគ្មានអ្វីឆាន់ក៏និយាយទៅកាន់កូនសិស្សថាអឺអាផ្លូនមែនមើលកណាកណាលោកគ្រូលោកគ្រូហៅខ្ញុំមានកាយដែរលោកគ្រូសប្តាហ៍ថ្ងៃនេះគ្មានឧបាសកឧបាសិកាណាយកអ្វីមកប្រគេនអញសោះបើដូច្នេះឲ្យយកដំរីមកទៅផ្សារជាមួយអញដើម្បីទិញវត្ថុផ្សេងផ្សេងណាយកមកទុកឆាន់កុំឲ្យលំបាកកូនាកណាលោកគ្រូតើក៏តើដែរខ្ញុំឮគេថានៅវិផ្សារនោះគេលក់អីវ៉ាន់ច្រើនណាលោកគ្រូថារួចគ្រូនិងសិស្សក៏នាំគ្នាឡើងជិះដំរីឆ្ពោះទៅកាន់ផ្សារពេលទៅដល់គ្រូនិយាយថាណាអាប្លូនហើយទៅទិញវត្ថុអ្វីដែលទុកបានយូរមិនចាប់ខូចឬទេកូនាលោកគ្រូខ្ញុំដឹងហើយសូមលោកគ្រូទុកចិត្តចុះអីគេណាអាប្លូនកូនាលោកគ្រូនេះគឺជាអំបិលណាលោកគ្រូហើយអ្វីក៏ឯងទៅទិញអំបិលអញ្ចឹងណាអាប្លូនកូនាលោកគ្រូមានតែអំបិលទេដែលជាវត្ថុទុកបានយូរជាងគេណាលោកគ្រូហើយមិនងាយខូចទេលោកគ្រូដឹងអត់សំបីតែត្រីងៀតត្រីឆ្អើហ្នឹងក៏មិនធន់ដូចអំបិលដែរលោកគ្រូអះអំបិលក៏អំបិលដែរបើអញ្ចឹងឯងរំលែកអំបិលជា2ហើយរែកទៅវត្តហើយអញឡើងជីដំរីតោះទៅអាផ្លូនវារែកយ៉ាងរំភើយដងរែករលាស់ផ្លាប់ផ្លាប់ដើរតាមក្រោយលោកគ្រូដែលកំពុងជីដំរីភិក្ខុជីគ្រូឃើញអាផ្លូនរែកហាក់ដូចជីធ្ងន់ដូច្នោះក៏ស្រែកសួរថាណែអាផ្លូនអញមើលទៅឯងរែកអំបិលដូចជីស្រួលឬយ៉ាងណាដែរកូនាលោកគ្រូស្រួលតើមិនជីពិបាកដូចជីដំរីនោះទេលោកគ្រូអើបើអញ្ចឹងទុកឲ្យអញរៃអំបិលវិញហើយឯងឡើងជីដំរីវិញម្ដងមកណាពេលដែលអាផ្លូនឡើងជីដំរីកាលណាវាក៏បញ្ជាឲ្យដំរីដើរយ៉ាងលឿនឆ្ពោះទៅកាន់វត្តរីឯគ្រូរែកអំបិលតាមពីក្រោយមិនទាន់ដោយធ្ងន់ពេករែកពុំទាន់ក៏យកអំបិលទៅលាក់ទុកក្នុងស្រះមួយក្បែរផ្លូវហើយក៏ដើរទៅវត្តពេលទៅដល់និយាយនឹងកូនសិស្សរបស់ខ្លួនថាណែអាផ្លូនហេតុដូចម្តេចបានជាឯងជាដំរីមកចោលអញយ៉ាងនេះកូនាលោកគ្រូដំរីនេះវាមិនស្ដាប់កម្មជារបស់ខ្ញុំកណាទេមកដល់វត្តទៅបានវាឈប់ណាលោកគ្រូចុះឯណាអំបិលទៅលោកគ្រូអើអញរែកឈ្ងន់ពេកត្រមមិនបានអញយកវាទៅលាក់ក្បែរផ្លូវនោះឯងចាំស្អែកចាំអញទៅយកលុះស្អែកមកដល់គ្រូនិងសិស្សនាំគ្នាទៅយកអំបិលដែលលាក់ទុកពេលទៅដល់អាផ្លូនវាសួរគ្រូថាលោកគ្រូឯណាអំបិលដែលលោកគ្រូទុកនោះឯងចុះទៅយកមកអញលាក់ទុកនៅក្នុងស្រះនោះហើយនោះមើលទៅឃើញដើមឈូក4 5តុងដែលមានចងចំណងស្មៅជាសញ្ញានោះហើយណាពុទ្ធោលោកគ្រូរលាយអស់ហើយនៅលើគោកមួយដេចក៏លោកគ្រូមិនលាក់អញខ្លាចគេដើរមកឃើញនឹងណាណា
អំបិលទិញថ្លៃផងមានតែក្នុងទឹកទេដែលគេមើលមិនឃើញលោកគ្រូនេះការុងអំបិលរលាយអស់ហើយលោកគ្រូតែនៅក្នុងការុងឃើញត្រីកញ្ចោះពីរក្បាលប្រហែលជាវាស៊ីអស់ហើយលោកគ្រូអើយកវាមកណេះមើលអញតែកំព្រៀងវាមួយដៃពីរដៃព្រោះហេតុតែឆោតបួសរៀនយូរឆ្នាំហើយនៅតែមិនចេះគិតវែងឆ្ងាយបណ្ដោយឲ្យសើវាបោកយ៉ាងនេះបាន